មកចូលហេះសំណាឲ្យខ្ញុំយកគូខ្មែរមកតាមអញ្ជើញលោកគ្រូឥឡូវខ្មែរចូលនេះយីប៉ែលោកគ្រូដាក់มันត្បងមកដល់ទៅតេចង្វាក់បេះដូងនឹងសួតលោតតាមចង្វាក់រំវងធម្មតាតើដូចគ្មានឈឺអីផងអាអញ្ចឹងមែនតែពូមីងនឹងកោះខ្ញុំអញ្ចឹងហ៎ឆ្កែពូអីយ៉ាជិះទៅសួរពូមីងសុខសប្បាយពូមីងចំជុំហើយមិនបានមកទីលុយភ្លាមណែអាណារលុយឲ្យតន់មករវល់វិវអានឹងជុំមកមុខនេះណែទៅវិញភ្លាមអត់គ្មានលុយឲ្យទេបញ្ញាប្អើឆ្កែឲ្យដេញខាន់ឈួតណាកាច់មកលេះពូមីងអង្ការមកស្នាខ្ចីលុយខ្ញុំដបងឲ្យស្លូតដែលអាលោកត្រូវគ្រប់វិញភុំអញ្ចឹងហើយចុះឥឡូវមិនក៏កាច់មកលេះហើយពូមីងឯអាការនោះសន្យាច្បាស់ណាថាអាពេលមកទីឲ្យស្លូតដូចអាពេលមកខ្ចីយោអឺការនឹងសន្យានឹកស្មានថាភុំនេះលេខមាឈ្នះអាណានឹងតែចាញ់ហើយចាញ់អស់មកនេះអកូនមកក្រោលឃើញទេពូមីងលបាយវិញតែតែវិញនេះដាក់វានយោគទុនជាមួយវាដឹងថាសូនហើយហើយមានខ្លះអត់ពូមីងឲ្យខ្លះក៏បានដែរកុំអត់សោះអញប្រាប់ថាអត់អត់អីនៅតែនិយាយតែប៉ែមិនចេះស្ដាប់គ្នានឹងទៀតម៉ៃវាទន្ទេគាត់អស់ខ្ញុំហេពូមីងមានរឿងអីនិយាយគ្នាសោះមកកុំប្រាំប៉ើហឹងសាមែនទេពូកុំប្រាំប៉ើហឹងសាអីអញចង់ប្រាំហឹងសាអញ្ចឹងអាណាបកាយនិយាយមិនចេះស្ដាប់គ្នាមកម៉ៃវាប្រាប់ប្រាប់ថាអត់អត់ហើយនឹងឈប់ឈប់ហើយបិថៃខ្ញុំដឹងថាពូមីងបកែប្រាំប៉ើងសាតើបខ្ញុំនាំលោកលីសមកជាការស្រេចជម្រាបសួរពូខ្ញុំប៉លីសប្រមតនល្បីថាពូបកែប្រាំប៉ើងសាអូអូមានឯណាលោកប៉លីសអានឹងគ្រាន់តែជាពាក្យចាំរាមនឹងណែពីអ្នកប្តីពូនខ្ញុំនឹងស្លូតណាអូយតែងតែធូនតែងតែអាទេណាសុភីរត់ទៅបាត់ហើយទេតែមិញដូចមានស្លូតអញ្ចឹងទេមានឯណាលោកគ្រូមកជើញគុយសិនមកបាទបាទដោះស្រាយគ្នាតាមសន្តិវិធីចុះលោកគ្រូហើយថ្ងៃនេះសរុបការមកខ្ញុំត្រូវបងប្រមាណណាគ្រូ60,000 រៀលហើយឲ្យទៅឲ្យទៅលោកគ្រូទៅបងអញ្ចឹងទៅឯងណា60,000នេះគ្រប់ល្មមហ្នឹងល្មមនេះអរគុណអរគុណលោកគ្រូជើញលោកគ្រូអាណែស្អែកមកអត់ណែបើថាមកស្អែកខ្ញុំកាប់មាត់ឲ្យស៊ីហ្មងអូយខ្ញុំខ្លាចមានកាប់មាត់កាប់ពួកខ្ញុំវិញហ្នឹងលោកគ្រូចេះតែខ្លាចអញ្ចឹងពីអ្នកប្រែពងខ្ញុំស្លោសង្អីអញ្ចឹងខ្ញុំជម្រាបលាពូមីងណាចាចាចាលោកគ្រូជើញចាចាចាលោកលីអរគុណច្រើនលីដឹងពីល្បិចយើងទៀតណោះសាក់ត្រៀមប៉លីសមកស្រេចនេះមកជាមួយលោកប៉លីសតែបើមកតែពីរនេះមកជិះម៉ូតូទៅវិញជិះឡានពេទ្យហ្មងមែនឯងមីកាស្អីអីហ่ะស្អីនោះស្រីស្អីត្រីដីណាអត់ទេមានរឿងធំអីម៉ែរឿងធំអីឯងកំពុងតែលវត់សាច់ជាមួយឲ្យឯងផងសាច់មកគេម៉ែអូនេះសាប់បៀនេះដោះហ្នឹងណាព្រោះថាអញ្ចែផ្ជុំហើយឲ្យវាស្អីធ្លាក់ចំម្លេះទៅវាដោះបៀនេះហើយមិនសាប់បៀមិនឆ្លងក្អាគ្នាចឹងអូយអូយអូយទៅម៉ែវាហើយមីកាស្អីនាងគឺថាស៊ីអមកហើយដល់តែតកុយឯណាហ៎ស្អីអោមកចាអូយអូវាអូវាតតតតតរីនឹងដោអាអូយជិះសួរពូមីងអូយចាបាច់ជិះសួរលោកគ្រូជំរាបសួរលោកគ្រូអូយឈឺអឺជុំហើយលេងឈើទាំង3អ្នកម៉ែកុំដល់ពូមីងបាទអេ3អ្នកបិចលោកគ្រូឈើទៅ2អ្នកដៃប្រពន្ធខ្ញុំតើហើយចោះកូនហ៎អូអើយនាងម៉ាលីហើយនាងកើតអីបានរំក្បាលដែរអូខ្ញុំខំមកឯងរំខ្ញុំរំដែរតើអើយ
លោកគ្រូកូនខ្ញុំមកវាបកកាយកផ្លែងវាមិនឈើអីផុនហ្នឹងវារំក្បាលដែរអូយអីពូមីងហ្នឹងឈើអីគេដែរបើតោសរោមផងបិទក្បាលផងហ្នឹងអូអូយអត់ដឹងឈើអីទេលោកគ្រូអស់កម្លាំងលះហត់លះហើយបាយក៏មិនបានសម្រានក៏មិនលក់ជក់ក៏មិនកើតតែប្រពន្ធខ្ញុំមកអាឡៃទៅឈើពេកអត់មានពេលទៅរលុយដើម្បីបង់ឲ្យលោកគ្រូស៊ីអូទេដូច្នេះហើយយកសុំលោកគ្រូពយាពេកឲ្យពួកខ្ញុំផងណាឈឺអត់ដឹងមូលហេតុចាអត់ដឹងមូលហេតុទេក៏ប៉ែនហេតុក៏មិនដឹងដែរអត់ដឹងឈឺអីចាអត់ដឹងអីសោះហ្មងបាយក៏មិនបានសម្រានក៏មិនលក់ជក់ក៏មិនកើតហើយមិនបានទៅក្នុងក្បាលវិញអូអូខ្ញុំមិនដឹងកើតអីមែនអត់មានឈ្មោះអីចាវាចិត្តតែហត់ហើយល្វើយអូសំណាងអញ្ចឹងណាតែខ្ញុំបាននាំលោកគ្រូពេទ្យមកជាមួយគ្រូពេទ្យគាត់ដឹងអាឈ្មោះអីសុំចេញទៅបណ្ឌិតគាត់បាទថ្មីថ្មីថ្មីស្គីបជីបចោលស្គីបជីបចោលស្គីបជីបចោលពូមីងសឹកអីអូគ្មានអីទេគ្មានអីទេលោកគ្រូលោកគ្រូពេទ្យអញ្ជើញមកពិនិត្យណាតែចង្វាក់បេះដូងនឹងសួតលោតតាមចង្វាក់រាំវងធម្មតាតើដូចគ្មានឈើអីផងអាអញ្ចឹងមែនតែពូមីងនឹងក៏ហត់ខ្ញុំអញ្ចឹងអើយអត់ទេអត់ទេអត់ទេលោកគ្រូអត់ទេឥឡូវអញ្ចេះលោកគ្រូពេទ្យស្ទាបជីបចោលខ្ញុំម្ដងមើលអាមិនស្ទាបជីបចោលងក់ក្បាលលោកគ្រូពេទ្យជីបចោលោតតាមចង្វាក់ disco ចៅក៏ឈឺអីលោកគ្រូប៉ែតតាំងពីកើតមកខ្ញុំមិនដែលឃើញជំងឺបែបហ្នឹងទេលោកគ្រូប៉ែតស្ទាបជីបចុះផ្នែកខ្ញុំផងមើលអើយអាប់ដែលនេះញាក់ជាប្រពន្ធទៀតអើយចង់ធ្វើម៉េចទៅលោកគ្រូប៉ែតគ្មានធ្វើម៉េចទេត្រៀមតែមឈូទុកទៅគ្មានលទ្ធភាពជាបាលទេអើយហើយចុះបើមិនជឿគាត់ងាប់បាត់មានអ្នកណាសងលុយខ្ញុំលោកគ្រូទៅតាមទីដល់ឋានរកទៅអេអត់ទេទៅសិនហើយថ្ងៃក្រោយជួបគ្នាទៀតចាចាលោកគ្រូតោះតោះតោះអាយចាប់លៀងបោកប្រាស់បានសម្រេចអឺមែនដែរតោះតោះតោះអាយតោះចូលលៀងជាមួយទឹកដោះគោជូហ្វាហ្វារសជាតិឆ្ងាញ់គុណភាពល្អវ៉ាវវ៉ាវវ៉ាវពិសេសអស្ចារ្យមិនធ្លាប់មានជាមួយនឹងទឹកដោះគោជូសាច់ដូងក្រអូហ្វាហ្វាដែលផលិតឡើងជាពិសេសសម្រាប់មនុស្សគ្រប់វ័យអ្វីដែលពិសេសអស្ចារ្យមិនធ្លាប់មាននោះគឺមានការលាយបញ្ចូលគ្នារវាងទឹកដោះគោជូនិងសាច់ដូងក្រអូទឹកដោះគោជូសាច់ដូងក្រអូហ្វាហ្វាមានបួនរសជាតិទឹកដោះគោជូសាច់ដូងក្រអូរសជាតិប្លូប៊ឺរីទឹកដោះគោជូសាច់ដូងក្រអូរសជាតិរ៉ាស្បេរីទឹកដោះគោជូសាច់ដូងក្រអូរសជាតិស្វាយនិងទឹកដោះគោជូសាច់ដូងក្រអូរសជាតិប៉មខៀវតោះឯងចាប់បាសរំតោះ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 ខ្លាញ់មកបាត់អត់ញ៉ាំមើលកូនខ្លាញ់ទៅឈឺដល់ខ្លួនតាអូនចាប់តែក្លោកមិនមកចាប់ចិត្តស្នេហាមិនអាចបាំងបានបាយមិនបានសម្រាប់លក់ជក់មិនកើតតែបាញ់និយាយបាញ់រំវិញអាឡាំងសាហាវបាញ់សុបាយចិត្តបោកខ្ញុំបានសម្រេចនេះអូអូយមានណាលោកគ្រូណែជំងឺពួកខ្ញុំនេះហាគ្រូពេទ្យឲ្យហាត់ប្រាណតើមិនបាច់មកបោកខ្ញុំទេអាល្បិចអស់នឹងខ្ញុំជប់ច្រើននេះអីទៅខ្ញុំហៅលោកគ្រូពេទ្យមកអូយអត់តែពួកខ្ញុំអត់ល្បិចទេលោកគ្រូពួកខ្ញុំឈឺមែនតែមិញដើរសើឲ្យសុបាយចិត្តសោះហ្នឹងណាដឹងថាបោកអីមកហើយលុយមកអូយហើយប្រមាណលោកគ្រូ20000 20000ណែ20000ណែលោកគ្រូណែណែណែលោកគ្រូណែអូយបាទអរគុណលោកគ្រូពិតជាឆ្លាតមែនណ៎អតិជនឆ្លាត CEO ក៏ត្រូវតែឆ្លាតដែរ
ចាមិនដឹងជើងតាន់ចាលោកគ្រូចាទៅហើយចាចាលោកគ្រូចាជ្រាបលាចាអូយឆ្លាតណាម៉ែកំរើម៉ែនៅស្ងៀមម៉ែម៉ែកំរើអញចាំសេមួនចាម៉ែនៅស្ងៀមម៉ែម៉ែញោមញ៉ាំមិនកើតអីគេនឹងម៉ែខ្ញុំខ្មោចចូលខ្មោចចូលមែនឬក៏ខ្លាចពួកពូមកទៀតអីអត់ទេលោកគ្រូខ្មោចចូលមែនអញចង់សេមួនចាម៉ែនៅទីនេះអត់មានមាត់ឆ្កាងទេមានតែគ្រូស៊ីអូម៉ែស៊ីអត់អញចង់សេលោកគ្រូស៊ីអូសាច់ពួកខ្ញុំអត់ឆ្ងាញ់ទេប្រកបអស់ខាខ្មោចចូលខ្មោចចូលមែនច្បាស់ណាចាគាត់ឲ្យតែខ្មោចចូលណាចាខ្មោចចូលមែនខ្មោចចូលហ៎សំណាឲ្យខ្ញុំយកគូខ្មោចមកតាមអញ្ជើញលោកគ្រូអាឡាខ្មោចចូលនេះយីប៉ែលោកគ្រូធ្វើម៉េចទៅលោកគ្រូបើខ្មោចចូលអញ្ចឹងដាក់មិនត្បងមកដល់ទៅណែលោកគ្រូមិនវាយទេខ្មោចចាញ់ហើយខ្មោចចាញ់លឿនមែនមីងខ្លាំងត្បងទេអីអត់ទេណែកូនណាទៅយកលុយលោកគ្រូស៊ីអស់មកទេតាមចាញ់ទៅដាំអឺចាញ់ហើយលោកគ្រូចាញ់ហើយមិនវាយទេណែឡើងខ្ញុំឡើងស្រស់ស្រាយចាញ់លឿនណាពូលោកពូអីពូពូអឺដូចអ្នកភូមិនិយាយមែនខ្ញុំបិណ្ឌហើយក៏គ្រោះថ្នាក់ពីការភ្នែកគឺជាក៏ស្ដាប់មិនលឺអានិតគាត់ណានៅម្នាក់ឯងហើយពីការភ្នែកខ្លងទៀតឥឡូវចេះចុះលុយនៃគាត់ច្បាក់តែមួយម៉ានណាចាំយើងចេញសងអង្គភាពយើងណាតោះឥឡូវទៅវិញតោះអូលោកគ្រូលុយ100ដុល្លារជ្រោះលុយយើងទៅដឹងអីអើលុយយើងនឹងហើយលុយខ្ញុំលុយខ្ញុំតែលុយនៅផ្ទះខ្ញុំលុយរបស់ខ្ញុំហើយលុយខ្មោចហ្នឹងបងបើយកអាណាយកលុយខ្មោចមកទុំផ្ទះអញហ្នឹងវៃលំបាត់ចុះក្រោយពូថាពីការភ្នែកហើយថ្លងហ៎លេចខ្លួនមិនបាច់មកភ្លេចខ្លួនទេអាល្បិចមរៀនឹងស៊ីអូដឹងអស់ហើយតែឥឡូវយកលុយខ្មោចហ្នឹងយកមិនអីចង់យកលុយមនុស្សអញ្ចឹងខំគូផ្នែកលុយខណ្ឌាប៉ណ្ដឹងដឹងនេះណាស្ទើណាអូនលៀពូបោះលុយអ่ะដែរឡា